អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអបអរសាទរយុវជនខ្មែរម្នាក់ទៀតហើយដែលអាចផលិតមីល្ពៅបានយុវជនក្មេងស្រីលីហេងបានរកឃើញរូបមន្តផលិតមីល្ពៅបានសម្រេចកំពុងលក់ដាច់ខ្លាំងនៅក្នុងខេត្តត្បូងឃ្មុំយុវជនវ័យ24ឆ្នាំរូបនេះមានស្រុកកំណើតនៅភូមិម៉ាស៊ីនតឹងឃុំមីមុនស្រុកមីមុនខេត្តត្បូងឃ្មុំបានប្រាប់ប្រជាប្រិយមិត្តនៅរសៀលថ្ងៃទី21ខែកុម្ភៈឆ្នាំ2019នេះថាតាមពិនរូបលោកគឺជាអ្នកផលិតមីលក់ជាង1ឆ្នាំទៅហើយដោយផលិតជាមីលឿងនិងមីស្លឹកតយតែដោយសារមានយុវជនម្នាក់នៅខេត្តបាត់ដំបងអាចផលិតមីល្ពៅបានធ្វើឲ្យអតិថិជនរបស់លោកសំណូមពរឲ្យលោកផលិតមីល្ពៅនេះដែរទើបលោកសម្រេចផលិតតាមការសំណូមពររបស់អតិថិជនតែម្ដងលីហេងបានបន្តទៀតថាមីល្ពៅនេះលោកទៅផលិតបានជោគជ័យកាលពីម្សិលមិញនេះឯងពោលគឺនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2019លីហេងប្រាប់ទៀតថាថ្ងៃដំបូងលោកផលិតបាន40គីឡូនិងលក់ដាច់អស់គ្មានសល់ក្នុងនោះ1គីឡូក្រាមតម្លៃ10,000រៀលជាប្រភេទមីស្រស់មិនមែនមីស្ងួនដោយអ្នកផលិតនៅបាត់ដំបងនោះទេនៅពេលដែលមានអ្នកសួរតើលីហេងផលិតមីល្ពៅនេះដើម្បីប្រកួតប្រជែងជាមួយមីល្ពៅអ្នកបាត់ដំបងដែរឬទេយុវជនវ័យក្មេងរូបនេះបានឆ្លើយថាពុំមែនជាការប្រកួតប្រជែងអ្វីឡើយគឺលោកគ្រាន់តែធ្វើទៅតាមការសំណូមពររបស់អតិថិជនតែប៉ុណ្ណោះព្រោះអ្នកខេត្តត្បូងឃ្មុំចង់សាកហូបមីល្ពៅនេះប៉ុន្តែនៅរហូតដល់បាត់ដំបងពិបាកទិញអ្នកខេត្តត្បូងឃ្មុំរូបនេះក៏បានឲ្យដឹងថាលោកបានបញ្ចប់ការសិក្សាផ្នែកផលិតនំនៅសាលាមួយនៅក្នុងរាជធានីភ្នំពេញកាលពីឆ្នាំ2018ដំបូងឡើយលោកផលិតមីដើម្បីគ្រាន់តែផ្គត់ផ្គង់ដល់ការលក់មីឆារបស់គ្រួសារលោកតែប៉ុណ្ណោះតែក្រោយៗមកក៏មានអ្នកសំទិញបន្តជាហូរហែទើបលោកចាប់ផ្ដើមផលិតកាន់តែច្រើនឡើងក្នុងនោះកាលពីមុនលោកផលិតមីលឿងដែលធ្វើពីពងមាន់និងមីខៀវធ្វើអំពីស្លឹកតយធម្មជាតិទើបតែឥឡូវនេះថែមមីល្ពៅមួយទៀតក្នុងមួយខែលីហេងប្រាប់ថាអាចលក់មីរហូតបានទៅដល់1តោនដែលអតិថិជនភាគច្រើនគឺជាអ្នកនៅក្នុងខេត្តហើយក៏បានបញ្ជាទិញពីអ្នកភ្នំពេញខ្លះដែរដោយឡែកចំពោះមីល្ពៅស្រស់គឺលោកផលិតទៅតាមតម្រូវការបើគេទិញទៅលោកផលិតព្រោះមីស្រស់របស់លោកមិនអាចរក្សាបានច្រើនថ្ងៃឡើយចាគឺថាពេលនេះមានកូនខ្មែរយើងមួយរូបទៀតហើយដែលអាចផលិតមីល្ពៅបានតែម្ដងនេះគឺគាត់ផលិតមីល្ពៅស្រស់មិនមែនមីល្ពៅស្ងួតទេដោយលោកបានបញ្ជាក់ថាលោកគឺជាអ្នកផលិតមីគឺមានរយៈពេលជាង1ឆ្នាំទៅហើយដែលកាលពីមុនមកលោកបានផលិតមីលឿងដែលធ្វើអំពីពងមាន់និងមីខៀវធ្វើអំពីស្លឹកតយតែម្ដងនេះលោកផលិតមីចេញពីផ្លែល្ពៅម្ដងពីព្រោះថាលោកបានឃើញយុវជនខ្មែរយើងនៅបាត់ដំបងគឺធ្វើមីល្ពៅបានសម្រាញ់ទើបលោកសាកល្បងហាត់រៀនដែរហើយឥឡូវនេះគាត់ក៏ទទួលបានជោគជ័យដោយជាការគិតរបស់គាត់មែនលោកលីហេងបានប្រាប់ថាមីរបស់គាត់ក្នុងមួយខែអាចលក់ដាច់រហូតដល់ជិត1តោនឯណោះដោយសារតែអតិថិជនភាគច្រើនគឺគាត់ចូលចិត្តញ៉ាំអ្នកនៅក្នុងខេត្តត្បូងឃ្មុំក៏ដូចជាមានការបញ្ជាទិញពីអ្នកភ្នំពេញផងដែរចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាការអានក៏ដូចជាការថាទីបានរបស់នាងខ្ញុំខុសឆ្គងលើសលួសនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរចា៎សូមអរគុណសូមគោរពលា